បាទសូមគោរពជំរាបសួរបងប្អូនបងប្អូនក្នុងនៅក្រៅប្រទេសថ្ងៃនេះដែរគឺថ្ងៃទី16ខែមេសាបងប្អូនបងប្អូនគឺថ្ងៃចូលឆ្នាំទី4បងប្អូនបងប្អូនបាទថ្ងៃគឺជាថ្ងៃបញ្ចប់នៃកម្មវិធីចូលឆ្នាំហើយនេះបងប្អូននេះគឺជាទស្សនវិជ្ជាបងប្អូនពុទ្ធបរិស័ទយើងប្រជាពលរដ្ឋយើងដែលអញ្ជើញមកពីគ្រប់ទិសទីអញ្ជើញមកចូលរួមនៅថ្ងៃបង្ហើយនៅកម្មវិធីបុណ្យចូលឆ្នាំខ្មែរបងប្អូនបងប្អូនបាទនេះឃើញថានៅលើស្ពាននៅលើស្ពានបុរាណនេះឃើញថាបងប្អូនពុទ្ធបរិស័ទយើងឡើងច្រើនមែនទែនបងប្អូនសង្ឃថាស្ទះនៅលើស្ពានបុរាណហើយនេះបងប្អូននេះគឺជាទីតាំងចូលរួមកសាងស្ពានបុរាណបងប្អូនថ្ងៃនេះគឺលោកជំទាវនៅតែបន្តទទួលបងប្អូនពុទ្ធបរិស័ទយើងដើម្បីកសាងស្ពានបុរាណបងប្អូនបងប្អូនបាទថ្ងៃនេះគឺនៅតែទទួលបើថានេះបងប្អូនពុទ្ធបរិស័ទបានចេញមកទេគឺនៅតែអាចមានជាសទ្ធាដើម្បីចូលរួមក្នុងការកសាងនៅស្ពានបុរាណនេះបងប្អូនបងប្អូននេះបាទនេះបងប្អូនឃើញថាពុទ្ធបរិស័ទយើងមិនតន់នឹងថាអញ្ជើញមកពីខាងខេត្តណាខ្លះទេតែសម្រាប់ថ្ងៃនេះគឺណែនតែម្ដងបងប្អូនបងប្អូនបាទដូចបងប្អូនបានឃើញនៅក្នុងវីដេអូដែលខ្ញុំកំពុងតែផ្ដិតនេះចឹងបាទឃើញថាណែននៅលើនឹងលើកោះស័ក្តិសិទ្ធិតែម្ដងបាទបងប្អូននេះគឺច្រើនមែនតើបាទនេះគឺគាត់ចាប់ផ្ដើមរៀបចំដាក់ដូចជាទឹកដូចជាអីថ្ងៃនេះព្រះអង្គនឹងនិមន្តប្រោះព្រំជូនបងប្អូនពលរដ្ឋវិញដែលបានអញ្ជើញមកវត្តសតនៅថ្ងៃបញ្ចប់នៃកម្មវិធីបុណ្យចូលឆ្នាំរបស់បងប្អូនហើយថ្ងៃនេះគឺជាថ្ងៃកម្មវិធីដែលព្រះអង្គបានទេសនាកាលពីថ្ងៃទី1ព្រះអង្គបានមានសន្និការថាថ្ងៃនេះព្រះអង្គនឹងរៀបចំធ្វើកម្មវិធីកាត់គ្រោះរបស់បងប្អូននៅពេលងាកឬក៏យប់នេះរបស់បងប្អូនសូមរងចាំទស្សនានៅវីដេអូខ្ញុំដែលខ្ញុំនឹងថតអំពីកម្មវិធីកាត់គ្រោះនៅក្នុងវត្តសតនេះបងប្អូនបាទដល់នឹងរៀបចំធ្វើកម្មវិធីកាត់គ្រោះជូនពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនៅថ្ងៃនេះបាទនេះគឺជាតែភាពទាំងស្រុងបងប្អូនឃើញថាមានបងប្អូនពុទ្ធបរិស័ទយើងច្រើនមែនទែនសម្រាប់ព្រឹកនេះឥឡូវនេះទើបតែម៉ោង9កន្លះនៅឡើយទេបងប្អូនបងប្អូនទើបតែម៉ោង9កន្លះទេហើយឃើញថាបងប្អូនពុទ្ធបរិស័ទយើងគឺបាទបងប្អូនបងប្អូននឹងឃើញថាបងប្អូនពុទ្ធបរិស័ទយើងស្រែមែនទែនហើយមើលទៅទឹកមុខរបស់គាត់គឺពិតជារីករាយមែនទែនដែលបានមកស្គាល់និងមកធ្វើបុណ្យនៅវត្តសុទ្ធហើយនេះចិត្តបងប្អូននេះគឺជាខ្លោងទ្វារដើម្បីជាកន្លែងសម្រាប់អញ្ជើញពុទ្ធបរិស័ទយើងបានចូលនៅទីនេះគឺរៀបចំខ្លោងទ្វារនេះគឺដើម្បីគេហៅថាសង្ក្រានឆ្នាំថ្មីបងប្អូនឲ្យមានដាក់តាំងនៅរបស់របរឧបករណ៍បុរាណខ្មែរផ្សេងៗនេះសម្រាប់ឲ្យបងប្អូនយើងបានថតទុកជាអនុស្សាវរីយ៍បងប្អូនបានបាទបងប្អូននេះគឺជាភ្នំខ្សាច់បងប្អូនហើយនេះឃើញថាមានបងប្អូនពុទ្ធបរិស័ទយើងច្រើនមែនទែនមកធ្វើពិធី
គេថារំដោះកម្មប្រហែលបងរំដោះកម្មដោយការធ្វើពិធីបូជាលុយនៅនឹងពូននៅនឹងក្នុងខ្សាច់នេះប្រហែលបងប្អូនបាននេះគឺជាទំនៀមទំនាប់ប្រពៃណីរបស់ខ្មែរយើងប្រហែលបងប្អូនបាននេះគឺជាប្រពៃណីខ្មែរយើងតាំងពីបរមបរានមកដូច្នេះហើយនៅតាមទីអារាមទូទាំងប្រទេសគឺតែអ្នកធ្វើកម្មវិធីនេះគ្រប់វត្តប្រហែលបងប្អូនដើម្បីថែរក្សានៅទំនៀមទំលាប់ប្រពៃណីរបស់ដូនតាយើងប្រហែលបងប្អូនមកបងឃើញថាថ្ងៃនេះគឺតែមែនតើហើយតម្រាំតែដល់ចង្ហាន់ថ្ងៃត្រង់នេះមិនដឹងថាប្រជាពលរដ្ឋសាត់ហ្នឹងអញ្ជើញមកច្រានដល់កម្រិតណាទេប្រហែលបងប្អូនបាទពីប្រមាណបងបានទស្សនានៅខ្សែវីដេអូនេះអញ្ចឹងបាទឃើញថាគ្រប់កន្លែងទាំងអស់គឺសត្វតែមនុស្សតែម្ដងបាទប្រមាណបងហើយនេះប្រមាណបងឥឡូវនាំរងប្រមាណបងអញ្ជើញមកទស្សនានៅមហារោងប្រមាណបងឥឡូវនេះនៅមហារោងសម្រាប់ព្រឹកនេះគឺកំពុងតែមានកម្មវិធីរាប់បាត់បងប្អូនមកតាមមានកម្មវិធីរាប់បាតឃើញថាបងប្អូនពុទ្ធបរិស័ទយើងចាស់ក៏កតំណងមុននេះបន្តិចមុននឹងចាប់តាមថតបងប្អូនមានការស្ទះខ្លាំងមែនតើនៅនឹងកន្លែងរាប់បាតនៅមហារោងនេះបងប្អូនប្រសើរតែមានបងប្អូនពុទ្ធបរិស័ទយើងសម្រុកមកខ្លាំងមែនតើសម្រាប់ថ្ងៃដល់ថ្ងៃទី4នេះសម្រាប់បងប្អូនបាទនេះគឺជាថ្ងៃបញ្ចប់ទៅហើយថ្ងៃវារៈឡើងស័កបងប្អូនហើយថ្ងៃនេះដែរក៏មានកម្មវិធីស្រង់ព្រះបងប្អូនបាទនេះគឺមានកម្មវិធីស្រង់ព្រះឥឡូវសូមបងប្អូនទទួលស្ដាប់នៅសំឡេងដែរបងប្អូនពុទ្ធបរិស័ទយើងបានអញ្ជើញមករកបាត់នៅវត្តសុខនេះគាត់បងប្អូនបានមកបងប្អូនថាគាត់គឺពិតជាមានសេចក្តីសប្បាយរីករាយខ្លាំងនៅក្នុងការធ្វើបន់ក្នុងវត្តសុខនេះសម្រាប់បងប្អូនបាទថាសម្រាប់ថ្ងៃទី16នេះប្រមាណបងប្អូននៅលើមហារោងគឺថាពេញតែម្ដងបាទគឺមានបងប្អូនពុទ្ធបរិស័ទយើងពេញទាំងមហារោងទាំងនោះបាទបាទនេះប្រមាណបងប្អូនមិនធ្លាប់មានទេប្រមាណបងប្អូនជាប្រវត្តិសាស្ត្រហើយនៅក្នុងវត្តសតបាទបងប្អូនឃើញមនុស្សនៅខាងក្រោយនេះបងប្អូនគឺគាត់មិនមែនឈរលេងគឺគាត់កំពុងតែឈរតម្រង់ជួរគាត់កំពុងតែឈរតម្រង់ជួរដើម្បីធ្វើការរាប់បាតបងប្អូនបាទមិនធម្មតាទេសម្រាប់វត្តសតនៅថ្ងៃទី16នេះបាទនេះបងប្អូនបងប្អូនដែលនឹងរងទួររបាត់នៅក្នុងវត្តសត្វនេះបងប្អូនមែនយ៉ាងនេះ
គាត់តម្រង់ជួរអស់រយៈពេលប៉ុន្មានហើយទេប្រមាណបងប្អូនដែលក្នុងការចូលរួមរបបដើម្បីឧទ្ទិសជូនទៅដល់ទៅដូនតាដែលបានចែកឋានទៅប្រមាណបងប្អូនបាទព្រមខាងមុនវិញខ្លាំងមែនហើយនេះប្រមាណបងប្អូនពូកោតតែប្រកាន់ម្ចាស់ព្រះអង្គនឹងធ្វើតាមនឹងតាមមូលនិតរវល់ទៅខ្លាំងតែម្ដងសម្រាប់ថ្ងៃនេះចង់ដែលគង់នៅវត្តនេះសម្រាប់ថ្ងៃគឺមានការនៅឲ្យប្រកាយខ្លាំងមកនៅក្នុងការទទួលពុទ្ធបរិស័ទប្រកាន់ម្ចាស់ក៏ដូចជាមហោបអីដែលយកមកជិនប្រសងសម្រាប់ជាចំខាងនៅថ្ងៃទី16ទៅថ្ងៃចូលឆ្នាំទី4ហើយនៅថ្ងៃនេះគឺជាថ្ងៃបញ្ចប់នៃកម្មវិធីចូលឆ្នាំរបស់បងប្អូនបាទណាទេចាប់ផលនៅបតសតមកផងបាទពេញទាំងមហារោងគឺទូទាំងមហារោងគឺថាពុទ្ធបរិស័ទយើងអញ្ជើញមកណែនាំតាមស្ដាប់តាមដងបាទមកបងប្អូនហើយនៅសម្រាប់ថ្ងៃនេះដែរគឺមានក្រុមភ្លេងបាទមានក្រុមភ្លេងThank you.
Thank you.
ទេវាខាងខាងនិយាយទៅយើងថាទេ